ទស្សនិកជនជាទីគោរពបងវ៉ាអារម្មណ៍មកទទួលជ្រាបជាមួយនឹងព័ត៌មានសិល្បៈនៅក្រៅប្រទេសថ្មីមួយគឺពាក់ព័ន្ធទៅនឹងតារាចម្រៀងប្រុសយងជេសមាជិក GOT7 ថ្មីៗនេះបានចេញមុខបដិសេធបន្ទាប់ពីមានការចោទប្រកាន់ថាលោកបានវាយតប់និងជំរិតទារប្រាក់ទៅលើមិត្តរួមថ្នាក់វិទ្យាល័យម្នាក់ដែលជាអ្នកមានពិការភាពខណៈបច្ចុប្បន្នក្រុមការងាររបស់លោកកំពុងធ្វើការស្រាវជ្រាវបន្តនិងបានទំនាក់ទំនងទៅអ្នកដែលបានធ្វើការចោទប្រកាន់ប៉ុន្តែគ្មានការឆ្លើយតបតារាចម្រៀងប្រុសយងជេសមាជិក GOT7 ថ្មីថ្មីនេះបានចេញមុខបដិសេធភ្លាមៗបន្ទាប់ពីមានការចោទប្រកាន់ថាលោកបានវាយតប់ទៅលើមិត្តរួមថ្នាក់វិទ្យាល័យដែលមានពិការភាពម្នាក់កាលពីប៉ុន្មានឆ្នាំមុនខណៈបច្ចុប្បន្នក្រុមការងាររបស់លោកកំពុងស្រាវជ្រាវបន្តនិងបានព្យាយាមតាក់ទងទៅអ្នកដែលបានធ្វើការចោទប្រកាន់មកលើសិល្បកររបស់ខ្លួនប៉ុន្តែគ្មានការឆ្លើយតបនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន South China Morning Post នៅព្រឹកថ្ងៃទី23ខែតុលាឆ្នាំ2020បើតាមផលិតកម្មដែលតារាប្រុសយ៉ុងជេកំពុងជ្រកកោនគឺ JYP Entertainment បានរីកាឲ្យដឹងថាពួកគេសូមធ្វើការបដិសេធទាំងស្រុងចំពោះការចោទប្រកាន់ទាំងនេះមកលើសិល្បកររបស់ខ្លួនបន្ទាប់ពីមានមនុស្សម្នាក់បានអះអាងថារូបគេជាមិត្តរួមថ្នាក់របស់តារាប្រុសយ៉ុងជេរួចត្រូវបានតារាប្រុសរូបនេះវាយតប់និងជំរិតទារប្រាក់ពីរូបគេកាលពីប៉ុន្មានឆ្នាំមុនផលិតកម្ម JYP បានបន្តថាសិល្បកររបស់ពួកគេគឺយ៉ុងជេបានសារភាពថារូបគេនិងមិត្តរួមថ្នាក់វិទ្យាល័យបានប៉ះទង្គិចគ្នាផ្នែករាងកាយទៅវិញទៅមកដែលធ្វើឲ្យទំនាក់ទំនងរបស់ពួកគេទាំងពីរមិនអាចប្រសើរឡើងវិញបានឡើយចាប់តាំងពីពេលនោះមកប៉ុន្តែចំពោះការអវ័យតប់និងជំរិតទារប្រាក់ដោយដែលបានចាប់ប្រកាសនោះគឺសុទ្ធតែមិនមែនជាការពិតនោះទេពាក់ព័ន្ធទៅនឹងបញ្ហានេះផលិតកម្ម JYP បានព្យាយាមតាក់ទងទៅអ្នកចោទប្រកាន់នោះដើម្បីធ្វើការបកស្រាយលម្អិតប៉ុន្តែគ្មានការឆ្លើយតបនោះឡើយគូចម្រៀងផងដែរថាតារាប្រុសយ៉ុងជេត្រូវបានគេស្គាល់ថាក្រៅពីជាសមាជិកក្រុមចម្រៀង K-pop បរិយ GOT7 ហើយនោះរូបលោកក៏ជាតារាសម្ដែងអ្នកនិពន្ធចម្រៀងនិងជាអ្នកដឹកនាំកម្មវិធីមួយរូបផងដែរលោកបានបញ្ចប់ការសិក្សានៅវិទ្យាល័យសិល្បៈរបស់កូរ៉េក្នុងឆ្នាំ2015ហើយក៏បានបន្តការសិក្សានៅសាកលវិទ្យាល័យផ្នែកភាពយន្តទៀតផង